វាសួរមួយណែដែរបាទឥឡូវជួបគ្រូធំនៅខាង IT នៅសកលភូមិភ្នំពេញរបស់យើងអាចជួបគាត់ហើយឥឡូវគាត់និយាយតិចមើលមើលស្វាគមន៍តែមួយមួយដែលចង់រៀន IT នៅភូមិភ្នំពេញបាទតើមុខវិជ្ជា IT ហ្នឹងឬក៏ Computer Science ហ្នឹងវាមានលក្ខណៈពិសេសយ៉ាងម៉េចគ្រូសូមរាប់ប្រាប់តិចមើលគ្រូបាទប្រសិនបើបងប្អូនមានបំណងចង់រៀនខាងផ្នែកវិទ្យាសាស្ត្រសូមគុំតិចទាក់ទងនឹងជំនាញវិទ្យាសាស្ត្រ Computer នៅសកលវិទ្យាល័យភូមិភ្នំពេញហ្នឹងអញ្ចឹងសម្រាប់ឱកាសការងារក៏សម្បូរដែរហើយប្រសិនបើបងប្អូនរៀននៅវិទ្យាល័យហ្នឹងគឺបីបងប្អូននៅផ្នែកជាសាស្ត្រសង្គមក៏ដោយជាសាស្ត្រពិតក៏ដោយឲ្យតែនណាក៏ដោយឲ្យតែជោគជិតរៀនទៅនៅវិជាតែបងប្អូនជោគជិតរៀនមិនថាសង្គមមិនថាសង្គមមិនថាវិទ្យាសាស្ត្រអាចដាក់បានចូលបានមិនចាំបាច់បកកែទេឲ្យតែជោគជិតចូលរៀនបានហើយហើយពេលដែលបងប្អូនមករៀនគឺបងប្អូនទទួលបានចំណេះដឹងមួយពិសេសហ្នឹងគឺទាក់ទងទៅនឹង programming ហើយធម្មតាបងប្អូនprogramming ហាក់បីដូចជាភាសាអញ្ចឹងពេលដែលបងចង់ដើរលេងនៅពេញពិភពលោកបងត្រូវរៀនភាសាហើយជាពិសេសគឺភាសាអង់គ្លេសអង់គ្លេសបាទរីឯ programming ទាំងដែរនៅពេលដែលបងរៀន programming បានអញ្ចឹងបងអាចទៅធ្វើអីក៏បានដែរព្រោះបងចង់ធ្វើអីក៏ទាក់ទងទៅនឹង programming ដែរអញ្ចឹងបងបាទហើយរៀនហ្នឹងមើលគ្រូមានប្របាក់មិនខ្លះទៅប្រឡងចូលគ្រូមែនទេបាទចូលប្រឡងចូលហើយគេទៅតម្រូវការវិទ្យាសាស្ត្រគេមុខវិជ្ជាអីគ្រូបើសិនបើបងចង់រៀនផ្នែកវិទ្យាសាស្ត្រកុំព្យូទ័រនៅសកលវិទ្យាល័យភូមិភ្នំពេញនេះទី1គឺត្រូវការដាក់ពាក្យប្រឡងជ្រើសរើសចូលពីការប្រឡងនេះគឺវិទ្យាសាស្ត្រគឺវិទ្យាសាស្ត្រនៅវិជ្ជាតែមួយទេក្នុងវិជ្ជាថ្នាក់ទី1ថ្នាក់ទី12យើងហ្នឹងទី12មិននៅសកលវិទ្យាល័យទេបាទសម្រាប់ថ្នាក់ទី12អូខេអញ្ចឹងមិនគួរត្រូវបាទត្រូវត្រៀមប្រឡងបាទគណិតវិទ្យាបាទដើម្បីចូល IT ខ្ញុំជឿតាក់ថាជំនាញវិទ្យាសាស្ត្រនេះគឺតម្រូវការទីផ្សារច្រើនហើយពួកមានឱកាសអូនទៅធ្វើការនៅស្រុកគេក៏បានដែរព្រោះវិទ្យាសាស្ត្រនេះគឺការងារនោះដូចគ្នានៅស្រុកណាក៏យ៉ាងដែរទៅធ្វើការស្រុកគេក៏បានឬក៏នៅស្រុកខ្មែរធ្វើការនៅស្រុកគេក៏បានដែរធ្វើការអនឡាញក៏បានដែរមានឱកាសបាទអញ្ចឹងទេព្រោះវិទ្យាសាស្ត្រនេះគឺទៅធ្វើការនៅស្រុកណាក៏ដូចគ្នាដែរបាទអញ្ចឹងបងអូនទទួលបានចំណេះដឹងទាក់ទងមួយវិទ្យាសាស្ត្រនេះពួកអូនមានឱកាសច្រើនសម្រាប់ការងារនៅក្រៅស្រុកនិងក្នុងស្រុកអូខេបើសិនជារៀនត្រៀមទៅគួររៀនត្រៀមមិនដែរគណិតវិទ្យាដើម្បីប្រឡងចូលជាប់នៅសាលាគ្រូបាទបងអូនត្រៀមគណិតវិទ្យាថ្នាក់ទី12ហ្នឹងបាទហ្នឹងគឺមានឧទាហរណ៍ដូចជាអង្គតិក្រាមានទី2មានសំស័យកងមានប្របាពីទេអញ្ចឹងបងរំលឹកឡើងវិញទៅបងមានឱកាសប្រឡងជាប់ហើយអូដេប៉ាតម៉ង IT អ្នកចេញហ្មងឬក៏នរណាទៅខាងមេកស៊ូខាងដេប៉ាតម៉ង អ្នកចេញវិញ្ញាសាហ្មងអ្នកចេញអូខេដេប៉ាតម៉ង ព័ត៌មានវិទ្យានេះអ្នកចេញវិញ្ញាសាសម្រាប់ជ្រើសរើសអូហើយឆ្នាំនេះគេរើសប្រហែលអ្នកគ្រូនិស្សិតចូលរៀនឆ្នាំនេះគឺយើងជ្រើសរើសសរុបទាំង3វេនព្រឹកវេនព្រសៀលនិងវេនយប់គឺចំនួន1200នាក់1200នាក់ហើយមើលតាមរាល់ឆ្នាំបេក្ខជនដែលដាក់ប្រឡងប្រហែល1000នាក់គ្រូរាល់ឆ្នាំនេះគឺបេក្ខជនដែលដាក់មកចូលរួមប្រឡង2600នាក់ជាងអូអញ្ចឹងមានឱកាសជាប់50 50គ្រូបាទហ្នឹងហើយ50ឱកាស50អញ្ចឹងប្រយ័ត្នមែនគ្រូបាទតើត្រីមែនទេហើយគ្រូមាន website ឬមានអីដែលជួយរីកមិនអាចសិស្សអាចទៅចូលធ្វើរំលឹកមេរៀនអីបានដែរគ្រូប្រសិនបងប្អូនគាត់បានជួយអា Telegram សម្រាប់department ព័ត៌មានវិទ្យាបងប្អូននឹងឃើញហើយឃើញថាវិទ្យាសាស្ត្រដែលកន្លងមកនេះគេចេញអីអូខេបងប្អូនទៅត្រៀមទៅបានហើយគឺចេញថាផលនេះអូខេប្រហែលទេបាទប្រសិនបើក្នុងករណីដែលបងប្អូនចង់មើល
ព័ត៌មានដែលតាក់ទងវិទ្យាសាស្ត្រចាស់ចាស់ហ្នឹងបងអាចទៅចូលមើលនៅ website Mekong Science បាទបាទអញ្ចឹងបងនឹងឃើញថាវិទ្យាសាស្ត្រកន្លងឆ្នាំកន្លងទៅហ្នឹងគេចេះយ៉ាងខ្លះបងចូលមកមើលមុនទៅបងមានឱកាសបងឡងជួបហើយបាទបាទអរគុណច្រើនលោកគ្រូបាទលោកគ្រូឈ្មោះលោកគ្រូឈ្មោះខ្ញុំឈ្មោះជោច័ន្ទរាបាទគាត់បាទគ្រូល្បីបាទគាត់បកកាយគណិតវិទ្យាមែនតើហើយបើសិនជាអស់លោកស្រីបាទមកលេងភ្នំពេញហើយត្រូវការកន្លែងស្នាក់នៅខ្ញុំសូមណែនាំទេសនាបាក់ទុកវិធីនេះបាទនេះណាបាទទេសនានេះល្អមែនតើបាទនៅកណ្ដាលក្រុងតែម្ដងនៅបាក់ទុកបាទទៅណាក៏ចិត្តដែរបាទឲ្យមកស្នាក់នៅទីនេះបានតម្លៃធូរថ្លៃបន្ទប់ស្អាតបាទ